ឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតសមាជិកគណៈអចិន្ត្រៃយ៍នៃគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជានិងជាប្រធានយុវជនគណៈបកថ្នាក់កណ្ដាលថ្លែងក្នុងពិធីប្រកាសបញ្ចូលសមាជិកគណៈបកថ្មីក្នុងជួរសិស្សនិស្សិតនៃគ្រឹះស្ថានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈ ថ្ងៃទី25ខែមីនាឆ្នាំ2021សូមស្វាគមន៍និងចូលរួមអបអរសាទរចំពោះការសម្រេចចិត្តចូលរួមជីវភាពនយោបាយជាមួយមហាគ្រួសារគណៈបកប្រជាជនកម្ពុជាដែលបានតស៊ូលះបង់នៅក្នុងបបផាជាតិជាច្រើនទៅតាមដំណាក់កាលនៃប្រវត្តិសាស្ត្រជាអានការរំដោះប្រជាជនចេញពីការកាប់សម្លាប់ក្នុងរបបប្រល័យពូជសាសន៍ប៉ុលពតការសម្រេចបាននៅសុខសន្តិភាព ពេញលេញជូនជាតាមរយៈនយោបាយឆ្នះឆ្នះនិងជោគជ័យដ៏ត្រចះត្រចង់ក្នុងការការពារនិងសង្គ្រោះជីវិតប្រជាពលរដ្ឋរាប់លាននាក់ឲ្យរួចផុតពីជ្រោះមរណៈនៃជំងឺកូវីដ-19ហើយការសម្រេចចិត្តដ៏សំខាន់នេះក៏បានចូលរួមចំណែកក្នុងការកសាងមូលដ្ឋានគ្រឹះរឹងមាំដើម្បីនាំនាវាកម្ពុជាទៅត្រូវសុភមង្គលនិងអភិវឌ្ឍភាពរីកចម្រើនថែមទៀតយុវវ័យតែងតន្ទឹងរង់ចាំនៅអនាគតដ៏រុងរឿងសប្បាយរីករាយក្រោម លុបនៃសន្តិភាពថេរភាពនិងការអភិវឌ្ឍដែលផ្ដល់នៅសិទ្ធិសេរីភាពនិងលំនឹងយូរអង្វែងជាមួយនឹងឱកាសគ្រប់បែបយ៉ាងរួមមានឱកាសសិក្សារៀនសូត្រឱកាសការងារតាមជំនាញវិជ្ជាជីវៈឱកាសប្រកបអាជីវកម្មដើម្បីមានជីវភាពធូរធារនិងឱកាសរួមរស់ជាមួយគ្រួសារប្រកបដោយភាពកក់ក្ដៅនិងសុភមង្គលក្នុងន័យនេះក្នុងនាមជាកម្លាំងបន្តវេនរបស់គណៈបកប្រជាជនកម្ពុជាសូមយុវជន សមាជិកសមាជិកាបរួមគ្នាថែរក្សាការពារសុខសន្តិភាពដែលកំពុងមានសព្វថ្ងៃនេះឲ្យបានគង់វង្សយូរអង្វែងទន្ទឹមនឹងនេះក៏ត្រូវតែខិតខំធ្វើទំនើបកម្មទាំងលើចំណេះដឹងនិងការកសាងសមត្ថភាពឲ្យក្លាយជាធនធានមនុស្សសម្រាប់ប្រទេសជាតិដើម្បីចូលរួមអភិវឌ្ឍមាតុភូមិរបស់យើងឲ្យកាន់តែរីកចម្រើនរុងរឿងទៅមុខប្រសិនបើយើងប្រឡងធ្លាក់យើងអាចប្រឡងម្ដងទៀតបានប៉ុន្តែបើជ្រើសរើសគណៈបក នយោបាយដឹកនាំប្រទេសខុសនោះនឹងនាំឲ្យប្រទេសធ្លាក់ទៅក្នុងអំណភាពចំនួនវឹកវរចលាចលជាពិសេសហានិភ័យនៃការធ្លាក់ទៅក្នុងភ្នក់ភ្លើងសង្គ្រាមនិងវិនាសកម្មបំផ្លិចបំផ្លាញនានាដោយដែលធ្លាប់បានកើតមានរួចមកហើយនៅក្នុងប្រវត្តិសាស្ត្រដ៏ជូរចត់របស់យើងរួចមកហើយដែរក្នុងរយៈកាលជាង40ឆ្នាំកន្លងមកនេះគណៈបកប្រជាជនកម្ពុជាបានបង្កើតនៅស្នាដៃនិងគុណបំណាច់ ដ៏ច្រើនលើសលប់ជូនជាតិនិងប្រជាជនដែលនេះគឺជាបទពិសោធន៍ដ៏គួរឲ្យជឿជាក់សម្រាប់ការបន្តដឹកនាំអភិវឌ្ឍប្រទេសជាតិនិងផ្ដល់នូវភាពកក់ក្ដៅជូនប្រជាពលរដ្ឋទាំងក្នុងពេលបច្ចុប្បន្ននិងតទៅអនាគត Oh, the Grandview School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនត្រែងវិយូសាលារៀនត្រែងវិយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនត្រែងវិយូមានបញ្ចុះតម្លៃ10%ទៅដល់30%មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះចូលរៀននៅសាលារៀនត្រែ
39ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ